ូមបងប្អូនមកមើលរូបនេះគឺព្រះពុទ្ធព្រះអង្គទៅមៀទាំង3នឹងឯងកូនមៀបានប្រានាងរាគាអារតីតណ្ហាមកចាញ់ព្រះពុទ្ធប៉ុន្តែព្រះពុទ្ធព្រះអង្គបានធ្វើសមាធិព្រះអង្គចាញ់ទៅដោយធម៌ដែលព្រះអង្គបានត្រាស់ដឹងបានតពរណាជាបានសិក្សានៅក្នុងផ្ទៃនៃពុទ្ធប្រវត្តិហើយនេះគឺជារូបដែលគេធ្វើតំណាងព្រះពុទ្ធព្រះអង្គត្រាស់ដឹងតែម្ដងស្អាតទេបងប្អូនតាមពីព្រះពុទ្ធព្រះអង្គទ្រង់សមាធិមានន័យថាដាក់ប្រហោះស្ដាំលើប្រហោះឆ្វេងជើងស្ដាំលើជើងឆ្វេងហើយព្រះអង្គទ្រង់បិទប្រណិតមានន័យថាព្រះអង្គទ្រង់សមាធិហើយជាការផ្សាយនៅសពសត្វផ្សាយនៅមេត្តាដល់សពសត្វទាំងឡាយហើយបងប្អូនចង់ធ្វើសមាធិគឺគេថាព្រះពុទ្ធសមាធិចង់ឲ្យចិត្តស្ងប់ចង់កុំឲ្យចិត្តអញ្ញែអញ្ញៃនឹងអញ្ចឹងគឺបើបើមកជាមួយម៉ាក់មកជាមួយប៉ាអីថាមើលប៉ារូបនេះរូបអីគេអញ្ចឹងជួនកាលគាត់ថាទុកទៅសួរលោកទៅប៉ាមិនមែនលោកទេមែនទេប៉ុន្តែអញ្ចឹងយើងអាចបញ្យលប៉ាវិញបានយល់ទេបងប្អូនយល់ចំណុចហ្នឹងទេណែបញ្យលប៉ាឲ្យបានណាអូឥឡូវនេះមកដល់រូបនេះធ្លាប់ឃើញទេគឺព្រះពុទ្ធព្រះអង្គគង់ប្រាក់នាគណែមានន័យថាព្រះអង្គគង់ហើយមាននាគមកខាងលើណែយើងធ្លាប់ឃើញរូបនេះហើយមានន័យថាព្រះអង្គទ្រង់បានត្រាស់ដឹងហើយ7ថ្ងៃព្រះអង្គគង់នៅក្រោមដើមពោធិព្រឹក្សដែលយើងនៅខាងនោះ7ថ្ងៃព្រះអង្គគង់នៅក្នុងស្រះមួយចលិនគង់នៅក្នុង7សប្តាហ៍នៅក្នុងរតនាចង្ក្រោមហើយ7ថ្ងៃទៀតព្រះអង្គគង់នៅក្នុងវិហារកាលហើយនឹងជាច្រើនថ្ងៃទៀតដែលព្រះអង្គគង់រហូតមកដល់ព្រះអង្គគង់នៅក្រោមនៅប្រនិនេះដែលមានភ្លៀងខ្លាំងតើមិនអាចឲ្យព្រះអង្គណែសត្វទឹកគឺព្រះអង្គមាននាគហ្នឹងឯងមាននាគជាគ្រឿងការពារនេះអញ្ចឹងនេះក៏នៅចង់បង្ហាញប្របិនហ្នឹងណាបងប្អូនទាំងអស់គ្នាចង់បញ្យលមកប៉ាអីអាចឬក៏ស៊ីសួរអាចបញ្យលបានឯរូបនេះវិញគឺបូនលីដាហើយបងប្អូនទាំងអស់គ្នាធ្លាប់ឃើញហើយគឺសណ្ដៅទាំងពីរចណ្ដៅទាំងពីរនេះបានប្រគេននៅតែនៅក្នុងពុទ្ធប្រវត្តិយើងគឺមានប្រគេននៅអ្វីដល់ពុទ្ធហ្នឹងឯងហើយសុំសក់ពីពុទ្ធចំនួន8សរសៃហើយបានយកទៅថ្វាយកទៅតម្កល់នៅប្រទេសភូមានាបច្ចុប្បន្នដែលយើងហៅថាចេតិយស្វាតកននោះបាទព្រះជគុណតារូបនេះបង្ហាញពីអ្វីដែរហើយបងប្អូនមានឆ្ងល់ដោយបងប្រុសណែណាមើលរូបនេះគឺមានពុទ្ធហើយមានស្ត្រីម្នាក់នៅខាងក្រោយនេះហើយមានរូបធំនេះដែលនៅក្នុងពុទ្ធប្រវត្តិយើងនោះគឺជាតួអង្គុលីមាមានន័យថាបានកាត់មរៀបដៃគេគឺចំនួន999មរៀបនេះគឺសិតតែមរៀបដៃដែលគាត់បំពាក់យកមកដោតធ្វើជាខ្សែករបស់គាត់តែម្ដងហើយនៅសល់តែមរៀបមួយទៀតទេគ្រប់1000មរៀបពេលនោះម្ដាយរបស់គាត់មកឃាត់ប៉ុន្តែពេលដែលគាត់មកឃាត់ក៏ប្រងទៅសម្លាប់ម្ដាយទៀតតែព្រះពុទ្ធព្រះអង្គបានមកឃាត់តន់គឺព្រះអង្គបានបញ្យល់ថាតថាគតឈប់ហើយនៅតែអ្នកទេដែលមិនទាន់ឈប់ដែលក្នុងពុទ្ធប្រវត្តិយើងគឺយើងបានបញ្យល់ហើយនិគុណមិនបាច់បញ្យល់ច្រើនតទៅទៀតទេលោកឯងបងប្អូនណាគឺមានន័យថាពុទ្ធឈប់ធ្វើបាបហើយនៅតែអ្នកទេដែលមិនទាន់ឈប់នឹងគឺការបញ្យល់ប៉ុណ្ណឹងណាបងណានឹងគឺយល់ទេបងប្អូនណាយល់តទៀតចឹងបងប្អូនដល់មើលមកលើរូបនេះទីតែមើលថាជារូបបង្ហាញពីអ្វីឃើញយីខ្លះអូនឃើញយីខ្លះគឺឃើញប្រពន្ធជាមួយនឹងស្ត្រីម្នាក់ដែលស្ត្រីនេះគឺកសាងដែលយើងនិយាយអំពីនាងបដាចារនាងដែលលឺនាងបដាចារនាងបដាចារគឺប្តីត្រូវពោះចឹកកូនមួយត្រូវខ្លែងឆាបកូនមួយទៀតត្រូវលងទឹកឯម្ដាយនិងឪពុកបងប្រុសរបស់នាងត្រូវបានផ្ទះដួលរលំដោយសារខ្ចប់ជុះហើយគឺស្លាប់ទាំងអស់នៅតែនាងម្នាក់ឯងនាងអាក្រាតកាយទាំងអស់បានហៅតែនាងបដាចារដែរដល់ទីបំផុតទៅបានមកជួបប្រពន្ធបានព្រះអង្គប្រោះនាងបដាចារនេះនេះគឺរូបបង្ហាញពីនាងបដាចារណាបងណាឃើញទេអញ្ចឹងយើងយល់អំពីរូបនេះមួយទៀតណាអញ្ចឹងតោះបន្តទៅមុខទៀតដើម្បីបញ្ចប់កម្មវិធីរូបនេះបងប្អូនឃើញនៅក្នុងពុទ្ធប្រវត្តិកតកតាយើងគឺបង្ហាញថាមានស្រីផ្កាមាសម្នាក់ដែលនាងអប់សុកណាស់ដោយសារតែរស់នៅក្នុងស្ថានភាពបែបនេះទីបំផុតក៏ជ្រះថ្លាជាមួយនឹងប្រពន្ធនេះគឺបង្ហាញនៅក្នុងរូបគំរូនេះតែម្ដងគឺ
នាងអបបាលីគឺនាងស្រីកាមាសដែលនារណាក៏ត្រូវការនាងបានប៉ុន្តែទីបំផុតទៅនាងបានធុញទ្រាន់នឹងដំណើរជីវិតបែបនេះរួចក៏បានរកធម៌ជាទីពឹងដែលនាងបានមកជួបព្រះពុទ្ធដូចជាឃើញក្នុងពុទ្ធវត្តដែរជាឃើញហាក់ដូចជាមនុស្សខ្ទើយឯងមិននិយាយនៅព្រោះសម្រាប់ព្រះប៉ុណ្ណឹងចាស់គណៈសូមអរគុណចំពោះប្រតិកម្មទីថាបន្ទាប់ពីខ្ញុំប្រកាសណាក៏ជួយបងប្អូនទាំងអស់គ្នាបានទៅប្រកាសស្វែងយល់តាំងពីសប្តាហ៍មុនរបស់សប្តាហ៍នេះគឺបានបញ្ចប់ហើយព្រោះថានៅក្នុងចាពុទ្ធមណ្ឌលនេះតគឺមានជាចម្លាក់នៃផ្ទាំងគំនូរដែលបង្ហាញអំពីប្រវត្តិរឿងនៃព្រះសម្មាសម្ពុទ្ធតាំងពីព្រះអង្គទ្រង់ចាប្រសូតពីដំបូងរហូតដល់ព្រះអពុត្រងបរិនិព្វានដូចបងប្អូនទាំងអស់គ្នាបានទស្សនាជាមួយនឹងកម្មវិធីរបស់យើងតាមរយៈចាស់គំនូរជីវចលហើយឥឡូវនេះយើងបានសិក្សាតាមជញ្ជាំងនៃចាស់វត្តពុទ្ធមណ្ឌលនេះបន្តតាមដងហើយមិនត្រឹមតែប៉ុណ្ណោះនោះទេសូម្បីតែនៅតាមបណ្ដាវត្តផ្សេងៗទៀតក៏អូនៗទាំងអស់គ្នាអាចឃើញដូចគ្នាផងដែរអញ្ចឹងនៅពេលដែលយើងទៅកាន់ទីវត្តអារាមផ្សេងៗនៅសិនប្រសិនបើយើងបានឃើញនៅរូបភាពទាំងអស់នេះអូនអាចដឹងពីចាស់ដំណើររឿងនេះមួយនេះមួយក៏ដូចជាអត្ថន័យនៃចាគំនូរនីមួយនីមួយថាតើមានអត្ថន័យយ៉ាងណាខ្លះដូច្នេះអរគុណដល់ព្រះរាជគុណចាទីខាងដែលបានចំណាយពេលវេលាជាមួយនឹងកម្មវិធីរបស់យើងហើយដោយសារតែពេលវេលានៅក្នុងកម្មវិធីរបស់យើងមានពេលកំណត់តែត្រូវនាំបងប្អូនទាំងអស់គ្នាត្រឡប់ទៅស្ទូឌីយោវិញនោះយើងខ្ញុំទាំងអស់គ្នាក៏សូមអរគុណព្រះរាជគុណហើយសូមក្រាបថ្វាយបង្គំលាព្រះរាជគុណត្រឹមតែប៉ុណ្ណេះបងប្អូនទាំងអស់គ្នាក្រាបថ្វាយបង្គំលាព្រះរាជគុណទាំងអស់គ្នាគណៈអរគុណជាមួយនឹងកម្មវិធីរបស់យើងនៅពេលនេះគឺសូមនាំបងប្អូនទាំងអស់គ្នាទៅជួបគ្នានៅស្ទូឌីយោវិញជាបន្តទៀត